សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមៀនថ្មីដែលតកតងទៅនឹងអាយយជិនលេងចឹងហ្មងដែលជិនផ្អាក់នាំចូលផ្លាយស្រកានេះពីប្រទេសវៀតណាមជាបੰដាអាសានភ្លៀងភ្លៀងក៏ហើយរកឃើញ មានដានកូវីដ -19 លើសម្បោអូវិចខ្ចប់របស់វៀតណាមប្រតិជនបានបញ្ឈប់ការនាំចូលផ្លែស្រកានេះពីប្រទេសវៀតណាមជាបណ្ដោះអាសន្នបន្ទាប់ពីរកឃើញវីរុសកូវីដ -19 លើសម្បោវេិចខ្ចប់យោងតាមក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មរបស់ប្រទេសវៀតណាមបានឲ្យដឹងថាការផ្អាកនេះបានចាប់ផ្ដើមនៅថ្ងៃទី15ខែកញ្ញាហើយនឹងត្រូវបានដកចេញវិញធានា ដោយស្មារតីប្រវត្តិនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021ប្រសិនបាទរកមិនឃើញករណីថ្មីនៃជំងឺ COVID-19 នោះទេក្រសួងបានបន្តទៀតថាប្រទេសចិននឹងអនុវត្តការផ្អាកមួយសប្តាហ៍ដូចគ្នាចំពោះផលិតផលផ្សេងទៀតដែលរកឃើញຕົកវីរុសហើយប្រសិនបាទផលដ្ឋត្រូវបានរកឃើញថាຕົកវីរុសនេះនៅក្នុងប្រភេទ3ផ្សេងគ្នា ការជួបនឹងត្រូវបានកំណត់រយៈពេល4សប្តាហ៍ពាក់ព័ន្ធនឹងបញ្ហានេះក្រសួងពាណិជ្ជកម្មរបស់ប្រទេសវៀតណាមបានបញ្ជាឲ្យអាជីវកម្មពិនិត្យឡើងវិញនៅដំណើរការប្រម៉ូផលនិងសម្បោវិច្ឆប់របស់ពួកគេដើម្បីជៀសវាងអបតវៈហេតុស្រដៀងគ្នានេះគូបញ្ជាក់ផងដែរថាប្រទេសចិនដែលជាទីផ្សារនាំចិនធំលំដាប់លេខ2របស់ប្រទេសវៀតណាមបន្ទាប់ពីសហរដ្ឋអាមេរិក បានរឹតបន្តឹងការនាំចូលផលិតផលរបស់វៀតណាមក្នុងរយៈពេលប្រមាណខែចុងក្រោយនេះគណៈប្រទេសនេះស៊ូទ្រាំនឹងរលកគូវីដ -19 បាទទី4របស់ខ្លួនជាមួយគ្នានេះដែរប្រតិជនបានផ្អាកជាបណ្ដោះអាសន្ននឹងការនាំចូលផលិតផលជាច្រើនដងនៅក្នុងខែកក្កដានិងសីហារួចមកហើយដែលជាឥទ្ធិពលបាទអាក្រក់យ៉ាងខ្លាំងដល់អ្នកនាំចេញនៅក្នុងប្រទេសវៀតណាម អ្នកកម្ពុជាប្រិយមិត្តទាំងអស់គ្នាឥឡូវនេះបាទសាការនៀវវៀតណាមបាទទុកស្អុយតែម្ដងបាទបាត់មិនឲ្យនាមចូលចិនបាទទីភាសាធំលំដាប់ទី2បន្តពីសហរដ្ឋអាមេរិកមានន័យថារបស់វៀតណាមគេនាមទៅក៏នាមតាមអាមេរិកតែម្ដងប្រិយមិត្តបាទគេនាមទៅសហរដ្ឋអាមេរិកទីភាសាធំបន្តមកបាទគេនាមទៅប្រទេសចិនបាទនាមទៅប្រទេសចិនអញ្ចឹងតាកតងតឹងប្រទេសចិននេះបាទមិនមែនប្រកាសប្រ Ã តែផលលទ្ធផលរបស់ អូវៀតណាមទេបាទរបរថៃក៏គេផ្អាកដូចគ្នាប្រិមត្តបាទផ្អាកដូចគ្នាតកតងតនឹងផ្លែតងឯងក៏ដូចជាផ្លែមានរបស់ថៃណាថៃផ្អាកខ្មែរបាទចិនផ្អាកថៃអានឹងគឺជាការប៉ាត់តកតងតនឹងអន្តរជាតិពលរមីនក៏មានតែប៉ុណ្ណឹងដែរប្រិមត្តបាទជាចំក្រោយ admin standard សូមជម្រាបលា